រៀបសួរពុកម៉ែបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះទី12មេសា2021ហើយថ្ងៃនេះផងដែរព្រះអង្គតុនកៅក៏បានចាត់ចែងណែនដើម្បីធ្វើការលាងសម្អាតនៅសាលារៀនខ្មែរជួយខ្មែរដែលបានកសាងនិងតម្កល់ទុកនៅក្នុងទីវត្តអារាមគឺវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបអញ្ចឹងនេះជាទិដ្ឋភាពនៃការលាងសម្អាតគឺលាងសម្អាតសាលាគឺយើងលាងនៅជាន់លើជាន់ទី2អាយ៉ាត់អលឌូលអញ្ចឹងយើងឡើងទៅមើលខាងលើទាំងអស់គ្នាเข้าแล้วเฮ้ยกลมเอลเอลออกตัวเรียงกันข้างน้องទាំងក្នុងដំណើរការកសាងសាលារៀនព្រះសង្ឃវត្តស្លែងនេះក៏ដល់ពេលនឹងត្រូវបង្ហើយហើយគឺប៉ុន្តែយើងនៅជំពាក់ថ្លៃបង្អួចគេ
គឺនេះកន្លែងកញ្ចក់ហ្នឹងកន្លែងកញ្ចក់មកអួតនេះគឺយើងនៅជាពាក់ខាងជាងអញ្ចឹងក៏សូមទៀវនីវដល់បងប្អូនជនរួមជាតិឯមេតាចូលរួមនៅកិច្ចការកសាងសាលារៀនអញ្ចឹងយើងនៅជាពាក់ផ្លៃជាងទេអញ្ចឹងហើយជឿនក្រោមក៏យើងត្រូវតែបំពាក់នៅក្បាច់ស្រីគ្រប់លក្ខអញ្ចឹងក្បាច់ស្រីគ្រប់លក្ខយើងកំងថែម6គូទៀតអញ្ចឹងស្មើនឹង12ក្បាច l o đây Thank you.
ូកាត់ជើងបាទតាមខ្លងបុកទៅសោះឡើយចាប់ប្រាអត់ទឿននេះរឿងឡើយបោកក្នុងនោះបោកក្នុងនោះបោកដល់លៀងទាំងអស់លៀងរួចក៏ដាក់ទឹកត្រាំដាក់ទឹកត្រាំមកពេញអ្ហ៎
បើកបើកWhat? Oh, my God.
Thank you.
ូស៊ីបាយជ្រូក